ជឿនអីធ្វើឯកសារហ្នឹងហើយនៅ នៅ ស្អីអាមួយថ្ងៃឯងធ្វើមិនតាន់ហើយឯងធ្វើចប់ហើយណា ថ្ងៃហ្នឹងវាអត់ស្រួលខ្លួនទេចង់ឈឺក្បាលក្តៅខ្លួនមិនចឹងនេះពេលធ្លាក់ខ្យល់ហ្នឹងមក វាមិនដែរចោលធាក់តាំងពីយប់ហើយឥឡូវធ្វើការមកធ្វើអត់ស្រួលខ្លួន វាអត់ស្រួលតាំងពីយប់ហ៎ ហឹមលេះតែរហូតហ្នឹង អូយខ្ញុំទៅលេះអីមួយម៉ៃម៉ៃមិនដឹងចរិតខ្ញុំទេតែខ្ញុំធ្វើការដល់ទៅហើយដល់ពេលអត់ស្រួលខ្លួនចឹងអត់មានអារម្មណ៍ចង់ធ្វើហ្នឹងឯង អាឥឡូវមិនមកចេញទៅផ្ទះហ្មងអាម៉ោងស្មានហ្នឹងអីហេណែមិនមកចោះទៅទិញម្ហូបឲ្យហើយហ្មងហើយយកទៅផ្ទះញ៉ាំហ្មងអញ្ចឹង អូយអត់ទេចាប់ផ្ញើបាញ់ទិញខ្ញុំចង់ទៅសម្រាប់សិនហ្មង អេអត់កើតទេឯងទៅម្នាក់ឯងមិន អត់ទេខ្ញុំទៅបានតែបើអញទៅជួយទិញម្ហូបឲ្យខ្ញុំផងណាប៉ុន្តែទិញនៅកន្លែងថាថ្មីហ៎កន្លែងមកថាឆ្ងាញ់ហ៎ អូយផ្ទះចិត្តនេះហើយនៅឡើងច្បារអំពៅប្រើឯងទៅទិញដល់សារថ្មី ចង់ញ៉ាំកន្លែងនោះវាឆ្ងាញ់វាត្រូវមាត់អឺហើយចឹងមិនទៅទិញឲ្យខ្ញុំតិចទេណាពឹងម្ដងឯងហើយពេលខ្ញុំចេញទៅមិនជួយបិទភ្លើងកាហ្វេអីហ៎ អញ្ចឹងទៅមុនអញ្ចឹងទៅហើយ តាមពិតទៅឯងជាមនុស្សល្ងងខ្លាំងណាយើងណាមិនបានឈឺទេគឺយើងយកលេសទៅជួបសង្សារយើងចឹងហើយយើងត្រូវតែទៅជួបគាត់មុនពេលដែលឯងទៅដល់ផ្ទះហឹមខែកណ្ដឹកធ្លាក់ខ្យល់ចឹងណាគឺមេឃវាល្ងាធ្វើឲ្យយើងស្រាប់ស្រាស្រៀបស្រាពេញខ្លួនអញ្ចឹងហើយយើងណាទៅជួបសង្សារយើងឲ្យបានស្រីកន្ធាត់មុខជ្រូក ខ្លាចខ្លួនតើអើយចង់ឃើញលើ អើយភួយសាច់ មួយលឿនហេ អត់លឿនមិនបានបើនឹកភួយសាច់ចងាប់ហើយនេះណាមិនឲ្យបងមកលឿនមិនបើបងនឹកភួយសាច់បងសង្អីហ្នឹង លឿនពេកធ្វើអារម្មណ៍មិនទាន់ តែហៅបងមកថានៅផ្ទះតែឯងបងមិនមកតែបងទៅសារអនឯងស្រឡាញ់គ្នាយូរតើអនឯងមនុស្សល្អហ្មងឲ្យតំណាត់បងមកគឺនៅតែក្នុងបន្ទប់ឯង ហើយញ៉ាំអីអត់ អត់ចង់ញ៉ាំមិនបើឃ្លានចង់ងាប់ហី ចង់ទៅធ្វើឲ្យញ៉ាំ មិនបាច់ទេទៅធ្វើអីញ៉ាំនៅហ្នឹងទៅហេមួយមក ឥឡូវហ្នឹង ចាំស្មានបានទៀតណា ជប់ឈប់សិនអូនខ្លាច ខ្លាចអីគេ អូនខ្លាចមានផ្ទៃពោះតាមខ្លួនហើយមួយទៀតខ្លាចឆ្លងរោគ បើរឿងហ្នឹងបងក៏ភ័យដែរព្រោះដោយសារតែយើងអត់បានរៀបការប៉ុន្តែឯងបាច់ភ័យទេបងមានជំនួយការពិសេស អីគេ 003 សុំទៅមិន នេះ003ហ្នឹងគឺជាស្រោមអនាម័យ number 1បើនិយាយពីនេះវិញមែនកាន់តែស្ដាងដូចសាច់ណាយល់អត់ហើយទំហំមកកាត់មកគេអូន52បូកដក 2 mm ក្លិនវិញមែនដូចធម្មជាតិចឹង ធម្មជាតិ បើកម្រាស់វិញមែនណៃចង់ដឹងស្ដើងប៉ុណ្ណាអត់កម្រាស់គេស្ដើង0.03មីលីម៉ែត្រហើយទទួលស្គាល់ដោយ WHO ទៀតណាហើយមួយទៀតណាបង្កើនអារម្មណ៍ពួកយើងឲ្យកាន់តែរំភើបទ្វេដង អូចឹងចាំមួយទៀតពួកម៉ាក់មកលឿន ហើយនឹងជឿនហ៎ អូអូ ណាគេហ្នឹងណាគេហ្នឹងគេពីណាគេហ្នឹងហើយគេអី ខ្ញុំល្អិលដួលខ្ញុំដោយសារជន់ស្រមអនាម័យហ្នឹងទៅនេះស្រមអនាម័យហ្នឹងសបោទឹកម្អិលច្រើនពេកបានខ្ញុំដួល ចឹងតាបានបែកដានអីឲ្យទៅដល់ណាដល់ណីឲ្យមកផ្ទះមុនហឺថ្ងៃក្រោយបើចង់ចឹងណាប្រាប់តែមួយម៉ាត់មកអញសុកចិត្តទៅក្រៅជួលផ្ទះដីក៏បានដែរ បើចឹងក៏បានមិនទៅដេកផ្ទះផ្សេងហ្នឹងសុំមួយទី Number 1ស្រោមអនាម័យប្រណិតប្រភេទថ្មីទើបនាំចូលអត្ថប្រយោជន៍ទ្វេដងផលិតដោយបច្ចេកវិទ្យាចុងក្រោយនិងវត្ថុធាតុដើមដែលប្រណិតពណ៌ដូចមាសគុណភាពស្តង់ដារអន្តរជាតិកម្រិត ISO 4074ឆ្លងកាត់ការធ្វើតេស្តដោយប្រព័ន្ធអេឡិចត្រូនិក100%មានសុវត្ថិភាពនិងទំនុកចិត្តខ្ពស់ Number 1ដូចសាច់ស្ដើងដូចសាច់ប៉ះសាច់កាន់តែរំភើបកាន់តែពេញចិត្ត។